ជួយជនកម្មករសហជីពក្រុមទឹទីបានមកជួបជុំនៅទីលានជាតិតៃក្នុងគោលបំណងគោរពទិវាយុវជនអន្តរជាតិនៅព្រឹកនេះនៅពេលនេះពួកគាត់កំពុងនឹងហែកក្បួនចេញពីទីលានជាតិតៃឆ្ពោះទៅរដ្ឋសភាជាតិដើម្បីដាក់ញត្តិជូនរដ្ឋសភាជាតិរៀបទាឲ្យរដ្ឋាភិបាលកម្ពុជាជាពិសេសរដ្ឋសភាជាតិនឹងគោរពនៅលក្ខខណ្ឌការងារចំពោះយុវជនកម្ពុជារកការងារសមរម្យមួយសម្រាប់យុវជនកម្ពុជាបាទនៅពេលនេះសូមទស្សនាទៅទីនេះដោយតទៅ